ចង់ទៅវិញល្អ អូស៊ីក្លោអើយ អូ អ៊ុយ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 មិនមិនអូនមិនមិនមានអីមែន ពួកខ្ញុំចង់ជិះស៊ីក្លូ ឡើងមកឡើងមកទៅណា ទៅ4 25ខេត្តក្រុង អាបងខ្ញុំពីនៅក្មេងឯង ហើយ ទៅត្រឹមរតនគិរីឯង ម៉ាក់ និយាយមែនតែន ហេហេ ឡើយយកបានតុក្កតានេះអា អរេ ចង់សម អានោះបពូឯង ពូ ចង់សម ឡើងទៅអង្គុយអត់ទេពូឆ្លាញ់ផង គាត់មានលុយអត់ចោះ ហើយចោលឬក៏មកឡើងជិះស៊ីក្លោអេ ពូឯងចេះទៅយើងយើងមើលលុយគាត់ហើយយកលុយគាត់ចូលស៊ីអីពូពូនេះធ្វើក្រែមម្សៅ អានោះបពន់ពូទេតឡើងតាពូពូដឹកក ឡើង ន្លែង ឡើងអើយឡើងក្នុងណា ចាំពូដឹកកន្លែងចាប់ធុងសារាមតា អូប៉ះ មកហើយនៅ ហើយឲ្យទៅទៅរតនគិរី តើណានេះខាងពូជិះទៅក្រោយ ហេក្លាប់លើហើយ ពូសួរសិនតើមានលុយពូពូជិះទៅមុខ មានឥឡូវពួកឯងមានលុយអត់សួរញ៉ាំឡើងណាលុយពួកឯង អត់ទេអេហេគឺបពន់ពូឯងកឡាប់ស៊ីក្លោឡា ឲ្យយកចៃធ្វើប្រពន្ធដែរវាយគាត់វាយគាត់ លុយអត់ទេមើល អេ ហេគាត់មានលុយផងណា ហើយពូលាក់លុយក្នុង បងណាញ៉ាំអី អូនចង់ញ៉ាំគ្រឿងសមុទ្រ គឺសមុទ្រមែនឥឡូវបងយកក្តាមនេះណា អត់ទេកុំញ៉ាំក្តាមបងញ៉ាំក្តាមទៅញ៉ាំថ្ងៃមុននៅកពនហើយផ្សេងមក អញ្ចឹងញ៉ាំមឹកមឹកពេញពីង អូចំណូលមកពេញពីងតែវាជាស្វិតណា អញ្ចឹងមិនដែរមកចឹងបកងនេះអូនណាចិត្តបកងណានេះយកនេះ ឃ្លាន យក ទេអត់យកទេមិនបាច់ចាំញ៉ាំអាហ្នឹងទេ ហាធំហ่ะពើ ហាធំធំមកតែយកដាក់អីផ្សេងមក ញ៉ាំខ្យងមកខ្យង តែចង់ញ៉ាំគ្រឿងសមុទ្រអីក៏ដោយឲ្យតែគ្រឿងសមុទ្រដាក់មក លះហ่ะលះគ្រឿងសមុទ្រដែរ អូលៀសអូនអត់ចូលចិត្តអាហ្នឹងទេអូនចូលចិត្តលៀសហាលនៅតាមផ្លូវ អូអូនទៅចិត្តញ៉ាំមឹកនោះមឹកអាមឹកវិញនេះនេះមឹកកំប៉ុងនេះបងគួរណែបងដើម មឹកពងនោះអត់ចេះញ៉ាំទេវាឡងតុងណាវាល្អដែរប៉ុន្តែអត់ចេះញ៉ាំ ចង់ណែញ៉ាំខ្យងនោះអត់ខ្យងនោះយកពីព្រៃមិនមែននៅសមុទ្រទេ អត់ចូលចិត្តញ៉ាំអាហ្នឹងទេចង់ញ៉ាំ ឥឡូវណែញ៉ាំអី អូនចង់ញ៉ាំម្លឹក ញ៉ាំប៊ូហ្វេកន្លែងគេម្ដង5 10រៀល អើ ហើយអាលឹកនៅក្រៅ1ទៅ3000ហ្នឹងហើយណែចូលញ៉ាំប៊ូហ្វេ5 10រៀលណែញ៉ាំតាលឹកមែន អូនចង់ញ៉ាំម្លឹកតែលឹកនៅក្នុងកន្លែងប៊ូហ្វេ អូនឯងច្បូលលុយខ្លាំងណាស់ អត់សម្បូរលុយទេចង់ញ៉ាំម្លឹកនៅក្នុង ឥឡូវ ប៊ូហ្វេ ខ្លាញ់ឲ្យយកហ្នឹង ស្រឡាញ់ម្លឹកទៅចាប់ម្លឹក យកលឹកខ្លួនឯងណា ខុសមែនក៏ចង់ញ៉ាំម្លឹកនៅក្នុងប៊ូហ្វេ វាមិនខុសហើយគ្រាន់តែវាមិនត្រូវ តែសម្រាប់បងប្អូនដែលគាត់មានបញ្ហាលើកគីឡូកាំងគីឡូមករាប់ឆ្នាំហើយមានខ្លាញ់រឹងនៅនឹងក្បាលពោះអាចសាក់ប្រើជាមួយនឹងឈុតឈុតសម្រក់យូពីនបាននិយាយទៅគឺល្អបងប្អូនទាំងគ្នាសម្រក់ពិតប្រាកដសំខាន់យើងមានជាមួយនឹង fiber ហើយនឹងលេលាបសម្រាប់បច្ចេកជូនមិនមែនជាសាច់ជែលទេគឺសាច់លេជាមួយនឹងលេអាណាអ្នកទាំងគ្នាលាបចូលមកគឺដុតចេញពីក្នុងស្រទាប់ស្បែកអត់ដុតនៅតែលើហាហើយណាបងប្អូនទាំងគ្នាបើបានញ៉ាំជាមួយនឹង Fena fiber ទៀតគឺថាជួយឲ្យបត់ជើងស្រួលហើយដុតជាតិខ្លាញ់ពីក្នុងខ្លួនមកអស់អស់ហ្មងនិយាយទៅផឹកឡើងបត់ជើងមកអស់ទៅយកអត់បសល់ឲ្យមានទៅជាខ្លាញ់តាន់ទៅថ្ងៃក្រោយអញ្ចឹងចង់បានឈុតសម្រាប់ដែរឡងជាមួយឈុតសម្រាប់យូពីន អូនឯងក្តៅមែន អូស៊ីក្លោ អូស៊ីក្លោឆប់ស៊ីក្លោបងស៊ីក្លោឆប់ឆប់បងឆប់ឆប់តាអូនឯងឡើងនេះហ្មងមក អញថាហ្នឹងមហោស៊ីមហោស៊ីវាលួចមានមានស្រីមែនអានេះមិនមានស្រីមានប្រុស យកលើដៃលើស្មាបងមក ជីអោកគ្នាទៀត បងអើយអើទៅខាងផ្លូវស្តុបកែងខាងមុខហ៎បងកន្លែងអាគារខ្ពស់ហ្នឹងណា បងឯងដែរដឹងពីរឿងគេយកប្តីគេអត់ អូរឿងហ្នឹងមាន នៅស្រុកខ្ញុំមកមីមួយនោះយកប្តីគេឲ្យប្រពន្ធគេតាមតន់ ចប់ ប្រពន្ធគេតាមតន់ហើយវាយយកវាយយកអាហ្នឹងខ្ញុំនិយាយរឿងកាន់នៅស្រុកខ្ញុំឯណា បងតែមានប្រពន្ធណា បងឯងដែរដឹងអត់លួចប្រពន្ធមានស្រីពេលជួបប្រពន្ធប្រពន្ធកាត់ចោលហ៎ចុះបងឯងពេលយកស្រីអោបចឹងមានគិតដល់ចិត្តប្រពន្ធអីអត់អូអត់ទេបង អេ ពេល បងមិនតមានប្រពន្ធណាអូន បងអត់មានប្រពន្ធទេណាចុះបងឯងដែរដឹងរឿងពូមួយនៅគៀកផ្ទះខ្ញុំមកគាត់ផលប្រពន្ធគាត់ទៅទៅរកស៊ីហើយគាត់ឡើងជិះស៊ីក្លូអោបគ្នាមួយមីសក់ឆេះប្រពន្ធឲ្យស្រីស្រីវាសក់ឆេះ សក់ឆេះមែនសក់តិចតិចណា ហើយចេះលេបព្រោះចាយអាកម្ម បងបងឯងនិយាយពេលបងឯងជួយដឹកខ្ញុំទៅលឿនទៅមកក្តៅណាបង អាតាដឹកទៅដាក់កណ្ដាលផ្លូវពីរនាក់ហ្នឹង គួយស្បែកអស់ហើយអត់លាបឡេ មកចាំទៅដល់ អត់លេបលេទេស្បែកដូចកបីអាកបី អូយតាំងអញបាត់ហើយ ហ៎អីគេ អូ ប្រាប់ទៅទៅរកស៊ីលែង អូ ដែរ ទេមើលសុំអូន ហើយទៅទៅយកមនុស្សល្អជាងថាណា អត់ទេអាប៉ែហ្នឹងលេលើឯង អាលេលើហ្នឹងឯងអាឆេះហ្នឹងឯងបើយកមនុស្សល្អអាខឹងយកមនុស្សលេលើអញមិនខឹង អត់ទេវាសុំមកដោយសារទៅជាមួយ អត់មានទេអញកូនមកមួយណាគេកូន អូនមកមួយម៉ាក់ អូអូនមកមួយម៉ាក់មែនកូនកូនចង់ញ៉ាំកកគ្រាប់អត់ អត់ញ៉ាំទេ អញ្ចឹងតែកូនកូនចង់ញ៉ាំក្រូចមែនពពុះមានក្រូចឯនេះក្រូចនោះឆ្ងាញ់ណាស់ណាញ៉ាំទៅឆ្ងាញ់ហើយសុខភាពល្អទៀតញ៉ាំទៅម៉ាក់ម៉ាក់ស្រឡាញ់កូននឹង10កូនយកមើលតែពពុះសុំយកកាបូបនេះយើងដូរគ្នា អត់ទេអូនយកមក ណាពូមានក្រូចមួយទៀតអូពូមានអាំងប៉ាវឈប់ឈប់ឈប់ណែកូនយកអាំងប៉ាវនឹងទៀតណាពូពូយកអានេះទៅណា អត់ទេពូនេះចោលមកជួយហើយពូ គេកូន ពូនោះចោលខ្ញុំ ពងនោះវិញចឹងឲ្យកាត់ក្បោកកាត់អីនេះអ៊ីមានខោចាកូនអ៊ីមានខោចាកូនចង់ដូរគ្នាហ៎ អីនេះចោលទៀតហើយអីនេះចោលទៀតហើយ អាណាគេឆានមក មើលណែកុំតលឺឃើញបានយូរយូរទៅសាច់ញាតិបងប្អូននៅពុកម៉ាឆានបានទេចុះ អេពេលខ្លះមិនមែនសាច់ញាតិអីទៅចេះការពារទៅធម្មតាមនុស្សទៅស្រឡាញ់មិនគេបារម្ភតែខ្ញុំលេងខ្វល់លេងមើលលេងថ្ងៃហ្នឹងអាណាឆានមកទឹងទៀតហ្នឹងពីណាគេ មើល ម៉ាដឺអូ អាឡូម៉ែកពៅហ្នឹងណាបងខ្ញុំថាលើកឯកពៅរឿងខ្ញុំហ្នឹង ហេ ណែនិយាយមួយម៉ែ ឡូម៉ែមានសួរហើយមិនលឺអាណាគេសួរនៅម្ដុំណា ហេគួតទេអត់មានណាគេខលមកទេអត់មានណាគេខលមកទេ អាឡូ អត់មានណាគេខលមក អូ ទេ ននៅចាំនៅកន្លែងដែរនោះ អត់មានណាគេខលមកទេស្តេម៉ែ មែនមានអារម្មណ៍ថាអូនប្រចាំបងឯងពេកចឹងហើយខ្ញុំស្រឡាញ់យើងពេកបានខ្ញុំខុស លោអូនស្រឡាញ់ ហើយយ៉ាហើយយ៉ាឃើញសាច់ខ្លួនឯងគឺថាចាប់អារម្មណ៍សាច់ខ្លួនឯងមកបងប្អូនឯងមើលចិត្តចិត្តបានណាគឺថាស្អាតហ្មងសចេញមកសឡើងបែបមានសុខភាពល្អសបែបក្រាស់ហ្មងណាអ្នកដល់ដោយសារឯងខ្ញុំប្រើជាមួយនឹង Lay Paper លេក្រដាសរបស់ brand Yupin សម្រាប់អ្នកដែលគាត់មានបញ្ហាស្បែកខ្មៅខ្មៅខ្លាំងខ្មៅពីកណ្ដាលលាបដែរត្រូវលាបដែរបាត់តែអាចសាកប្រើជាមួយនឹង Lay Paper លេក្រដាសបាននិយាយទៅលេយើងគឺមាន3មុខអ្នកដល់គ្នាមាន spa មួយទៀតប៉ុន្តែ spa យើងអត់ទាន់ចូល stock ទេរាល់ថ្ងៃគឺប្រើទៅជាមួយនឹងលេហើយនឹងសេរ៉ូមទេគឺថាល្អខ្លាំងមែនទែនពោះសាច់ Lay Paper លេក្រដាសរបស់យើងវិញគឺថាសាច់លេគឺបែបយ៉ាងអួលលាបចូលសាច់ល្អខ្លាំងមែនទែនលាបមកអត់មានកក់ space ស្ពូលលើសាច់ទេអ្នកដល់គ្នាឯងមើលបាននេះ ធុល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 មកហើយថាបានអេជាមួយនឹងសេរ៉ូមក្រាស់របស់យើងទៀតគឺថាឃ្លុំតាមអាទិត្យគឺខូចសាច់ប្លែកហ្មងសចេញមកគឺសតម្រងបែបហ្នឹងមកបងប្អូនទាំងគ្នាអញ្ចឹងសម្រាប់អ្នកដែលគាត់ចង់មកស្បែកសស្អាតលាបមកសដោយអត់មានហានិភ័យទៅថ្ងៃក្រោយអាចសាកប្រើជាមួយនឹងឈុត Lip Paper លេខកដារបស់ brand Yupin បានណា។